ធម្មជាតិពិតជាស្អាតស្រស់បំព្រងអស្ចារ្យបងប្អូនអ្នកដែលស្រឡាញ់ធម្មជាតិបានដឹងយល់អារម្មណ៍មួយនេះគឺថាស្អាតមែនទែនហើយធម្មជាតិគឺតែល្អស្រស់បំព្រងត្រកាលអ្នកដែលស្រឡាញ់ធម្មជាតិគឺជួយដល់ប្រទេសជាតិជួយដល់ផែនដីសំខាន់បងប្អូនសូមជួយធម្មជាតិទាំងអស់គ្នាផងបាទគ្មានអ្វីល្អជាងអ្វីតែខ្លួនឯងទេបងប្អូនយើងទាំងអស់គ្នាសង្ឃឹមតែខ្លួនឯងល្អសង្ឃឹមតែលោសង្ឃឹមតែអាហារវាជោគជ័យដល់ទៅហើយមិនបាច់គេឲ្យមកលំពឹងជួយយើងទេយើងជួយខ្លួនឯងទៅវាល្អប្រសើរតោះបងប្អូនសាក់ទាញមើលទាំងអស់គ្នាតើជាអ្វីក្នុងដៃខ្ញុំបាទនេះខានផោយូរឲ្យបងប្អូនបានមកទាយមិនត្រូវទាយមិនដឹងទេឥឡូវផុសភាសាទៀតឲ្យបងប្អូនទាយត្រូវអត់សាក់ទាយមើលទាំងអស់គ្នាតើជាអ្វីសាក់ទាយមើលទាំងអស់គ្នាមើលបងប្អូនសាក់ទាយអ្វីអុយស្លឹកស្វាយចំយ៉ាក់ដល់កបដោយបងប្អូនអើយជីវិតខ្ញុំអើយជីវិតខ្ញុំមិនសមបានប្រពន្ធមួយសោះប៉ុណ្្នឹងដែរសមបាន2 3និយាយអញ្ចឹងគេទៀតដល់ត្រូវទៀតដែរទ្រាំទៅគេទៀតដល់ត្រូវរបស់គេ គិតអីក្នុងខ្លួនគិតអីក្នុងខ្លួនហា ធ្វើការក៏អត់សល់លុយអត់ធ្វើការក៏អត់សល់លុយហើយខំធ្វើការទៅអីបើអត់សល់លុយដដែលហ្នឹងធ្វើការក៏អត់សល់លុយអត់ធ្វើការក៏អត់សល់លុយអាធ្វើការហត់ចង់ងាប់អីហ្នឹងណាក៏នៅតែអត់សល់លុយចាប់បដោយវេទនាណាស់បងប្អូនអើយធ្វើច្រឡំដៃទៅមិនអីទេច្រឡំដៃចុច like ចុច share ចុច follow មួយទៅចាំខ្ញុំចូលច្រឡំដៃវិញសាក់ច្រឡំដៃមើលបងប្អូនបងប្អូនសាក់ច្រឡំដៃទាំងអស់គ្នាមើលចាំខ្ញុំធ្វើច្រឡំដៃវិញបងប្អូនទាំងអស់គ្នាតោះអរគ្នា like មួយ follow មួយទាំងអស់គ្នាហើយ share មួយទាំងអស់គ្នាបងប្អូនខ្ញុំនឹងទៅឲ្យផ្ទះអ្នកទាំងអស់គ្នាវិញនេះអាហ្នឹងគេនិយាយបងប្អូនហ្នឹងហើយជួយគ្រប់គ្រងគ្នាទៅជួយ like ជួយ share គ្នាម្នាក់មួយម្នាក់មួយឲ្យមេដៃមេជើងម្នាក់មួយមកបងប្អូនម៉ែត្មងណាឆ្កែហ្នឹងណាបងប្អូននិយាយថាខំជាប់នោះជាប់អឺទាញនោះទាញហ៎ទាញឡើងលកើអស់លេងហ៎ឡើងលកើញ័រហ្មងខ្ញុំថាអូចយអាឆ្កែនេះមែនតើណាដល់កខលហ្មងខូចហ្មងឆ្កែហ្នឹងណាបងប្អូន មិនដឹងជាស្អីទេរាល់ថ្ងៃសាកថ្មទូរស័ព្ទសឹងរាល់ថ្ងៃមើលធ្វើសាកឈប់សាកថ្មទូរស័ព្ទបដូរមកសាកស្រឡាញ់ខ្ញុំម្ដងមើល ហឹមអាម៉េចទេ មិនដឹងរស់បានប្រមាណឆ្នាំទៀតទេបងប្អូនអើយបើលក្ខណៈលេងសិតតែចាក់ថ្នាំអញ្ចឹងនៅនោះនេះហើយបងប្អូនទាំងអស់គ្នាអ្នកដែលចូលចិត្តហូបត្រីត្រីភាគច្រើននាំចូលពីប្រទេសក្រៅបងប្អូនទាំងអស់គ្នាគួរប្រុងប្រយ័ត្នទាំងអស់គ្នាគួរមើលទាំងអស់គ្នាណាឃើញត្រីល្អស្រស់ស្រស់អីបងប្អូនចេះតែទិញធម្មជាតិសុទ្ធសុទ្ធការពិតត្រីសុទ្ធតែមានជាតិគីមីទាំងអស់បងប្អូន អើយអញចង់រត់ឲ្យផុតផែនដីទេ